ៅថ្ងៃទី5ខែសីហាខាងមុខនៅពេលបើកការដ្ឋាននេះសូមពាវនាវឲ្យគ្រប់ទីអារាមនិងកន្លែងផ្សេងផ្សេងទូស្គរនិងធ្វើអ្វីៗគ្រប់បែបយ៉ាងរហូតដល់បាញ់កំជួយឡើងលើមេឃហើយយប់ថ្ងៃទី5ខែសីហាក៏ត្រូវបាញ់កំជួយបន្ថែមទៀតនៅទីកន្លែងដែលអាចធ្វើទៅបានដើម្បីបង្ហាញពីការគាំទ្រនិងលើកទឹកចិត្តសម្រាប់ការអភិវឌ្ឍនៅក្នុងរដ្ឋម៉ែត្រូវតែធ្វើឲ្យបានគម្រោងមួយនេះYou're welcome.
Today, ISP, get connected.